ជាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបនៅអត្ថបទព័ត៌មានមួយមានចំណងជើងថាអ្នកនាងមូលីកាទើបតែប្រកាសលែងប្តីក្តែងក្តែងថ្ងៃមុនសោះស្រាប់តែថ្ងៃនេះចាតែមុនចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe ដូចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតបន្ទាប់ពីប្រកាសលែងលះប្តីដែលទើបរៀបការហើយត្រឹម10ថ្ងៃអតីតតារាចម្រៀងផលិតកម្មរ៉ុកអ្នកនាងអឿនមូលីកាដែលកំពុងពពុះកូនដំបូងក្នុងផ្ទៃនោះក៏ត្រូវមហាជនជាពិសេសអ្នកគាំទ្រដែលទិញផលិតផលថែរក្សាសម្ផស្សរបស់នាងលើបណ្ដាញសង្គមបានចោទជាសំណួរជាច្រើនថាមានរឿងអ្វីទើបនាងខឹងដល់ថ្នាក់សូមលែងលះបែបនេះគួរតែសម្របសម្រួលគ្នាទៅល្អជាងចាយ៉ាងណាមិញជឿជាក់ថាប្រិយមិត្តពិតជាជ្រាបច្បាស់រួចហើយថាកាលពីប៉ុន្មានថ្ងៃមុនបានផ្ទុះកក្រើករឿងរ៉ាវដ៏កក្រើកមួយអំពីជីវិតគ្រួសាររបស់អតីតតារាចម្រៀងមូលីកាបានបង្ហោះប្រកាសលែងលះលើ page Facebook ផ្ទាល់ខ្លួនធ្វើឲ្យមហាជនភ្ញាក់ផ្អើលជាខ្លាំងចាយ៉ាងណាមិញដូចពាក្យចាស់ពោលថាក្រោយភ្លៀងមេឃស្រឡះជាទីបំផុតមូលីកានិងស្វាមីបានព្យាយាមរកដំណោះស្រាយរហូតត្រូវគ្នាវិញចាថែមទាំងកាន់តែមានភាពផ្អែមល្ហែមខ្លាំងឡើងជាងមុនទៀតចាជាក់ស្ដែងកាលពីប៉ុន្មានថ្ងៃមុននេះចាសំទោប៉ុន្មានម៉ោងមុននេះស្វាមីរបស់តារារូបនេះបាន cover រូបភាពមង្គលការរវាងនាងនិងរូបលោកថែមទាំងបង្ហោះរូបភាពស្និទ្ធស្នាលគ្នាក្នុងស្នាមញញឹមស្រស់ថ្លាមើលទៅគួរឲ្យច្រណែនណាស់ចាដោយឡែកក្រោយពីឃើញបែបនេះហើយធ្វើឲ្យហ្វែនហ្វែនទាំងអស់មានអារម្មណ៍រំភើបជំនួសដែលមូលីកាត្រូវបានស្វាមីតាមជាប់បែបនេះចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពីអ្នកនាងមូលីកានិងស្វាមីរបស់អ្នកនាងសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យឆានែលយើងខ្ញុំនៅលីងខ្ញុំសូមអរគុណនិងសូមគោរពលា